ឥឡូវនេះយើងមើលតាមពោធិព្រឹកដែលព្រះនាងសង្ឃមត្តាភេរីនាំមកពីប្រទេសឥណ្ឌាតាមផ្លូវសមុទ្រហើយបែកពោនឹងមានអាយុកាលជាង 2,000 ឆ្នាំហ្នឹងគឺនៅដល់ឥឡូវនេះឥឡូវយើងទៅមើលបែកពោនឹងទាំងអស់គ្នាកំពុងតែដាក់ត្រោដោយចន្ទល់ពណ៌មាសយោបោះហើយនៅក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលណាយោបទ្វីបនឹងមានឈ្មោះថាមណ្ឌទ្វីបហើយព្រះសម្មាសម្ពុទ្ធពលិបតព្រឹកយោបតាមនិក្រតព្រឹកដើមអីគេយោបតាមជ្រៃណាយោបអញ្ចឹងព្រះនាងនេះព្រះនាងភេរីគឺហើយឥឡូវនេះយើងគណៈធម្មយត្រាធ្វើដំណើរចំពោះមកកាន់ណាដើមអសត្វតព្រឹកគឺដើមពោធិព្រឹកដែលព្រះនាងសង្ឃមត្តាធេរីបានរតនានិមន្តមកអំពីណាពុទ្ធគយានេះហើយនេះគឺនេះច្រកចូលយើងត្រូវចូលទៅសូមបងអោនចិត្តត្រេកអរជ្រះថ្លានៅបុណ្យកុសលនៃកិច្ចបូជាដល់ព្រះពោធិព្រឹកទាំងអស់អង្គគ្នាហើយបានអនត្តបណ្ឌិកសេដ្ឋីហ្នឹងកាន់ពុទ្ធសាសនារហូតមកទៅកសាងវត្តចិត្តពន្ធឲ្យណាវត្តចិត្តពន្ធទៅឃើញហ៎វត្តដែលធំហ្នឹងហ៎ឃើញហ៎ណាចិត្តពន្ធហ្នឹងឯងណាថ្ងៃមានអានេះគឺជាសកម្មភាពនៃការបូជាដល់ផ្សេងផ្សេងយកដៃយកជើងណាជាមួយនឹងពុទ្ធបរិស័ទណាណានេះមកតាមសំពៅទៅណាណានេះគឺព្រះជាទទួលយកតែប្រពោធិព្រឹកពីព្រះនាងសង្ឃមត្តាថេរីគឺព្រះមហាក្សត្រទេវានបយទេសៈមកតាមផ្លូវទឹកគេតាមសំពៅណាឡើយយើងចូលមកដល់បរិវេណណាខាងក្នុងនៃព្រះពោធិព្រឹកហើយហើយយើងចាំតាមដានទាំងសូមសន្យាភាពនៅទាំងអស់គ្នានៅខាងក្នុងថាមានសភាពយ៉ាងណា
ដូនណាយងគេតាមការពៀដូចខ្យល់ដូចអីចឹងណាយង2000ឆ្នាំហ្នឹងមានតែមួយមេហ្នឹងហើយហ្នឹងហើយមានតែមួយមេហ្នឹងទេហ្នឹងហើយតែហ្នឹងគឺមេកាលយកមកដាំហ្នឹងគឺមេទេមិនមានតែដូនទេមួយតែមានតែក្រោមតាមនេះទេនៅសភាបរិវេណជុំវិញដើមពោធិព្រឹក្សហ្នឹងគឺមានបងប្អូនពុទ្ធបរិស័ទគ្រប់ជាតិសាសន៍ជាសិទ្ធិពិសេសគឺទីលង្កានេះតែម្ដងហ្នឹងគឺអូអែគ្រប់ពូជាតាមសមាសកាដាច់រណាស្លៀកសងតសមានគម្ពីរនៃការសិភៅសម្រាប់យកមកស្វាតជាយហ្នឹងទៅប្រធាននេះផងដែរនេះច្រើនណាស់ខ្ញុំមកកក្រកក្រៃហើយអន្តរាយសូមអាយចាំបានសូមលើកចាត់តងផងទាំងឡាយសន្តត្រូវទៅចិនឆ្ងាយសូមឲ្យខ្លាញ់មកជាមិនសូមតាន់ព្រះអាហើយយ៉ាងនេះត្រៃខ្លាញ់វិសន្តសូមបានសូមដោយចិនប្រាថ្នាហោអាពោធិព្រឹកហ្នឹងគឺមានបច្ចុប្បន្នហ្នឹងគឺ2000ឆ្នាំជាងហើយហ្នឹងណាលោកគ្រូហើយតាមការរៀបរាប់នៅក្នុងគម្ពីរពុទ្ធសាសនាបានបញ្ជាក់ថានៅពេលដែលព្រះថេរៈព្រះមហិន្ទបាននិមន្តមកដល់កោះលង្កាទីនឹងបាន5ខែព្រោះឯងមេពោធិព្រឹកហ្នឹងក៏ត្រូវបានអរតិយកមកបដិស្ថាននៅក្នុងឧឈានមហាមេឃវណ្ណហ្នឹងមែននេះយកមេឃតែម្ដងហើយការអតិថានរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងយំក៏នឹងមេឃនឹងជាអតិថានរបស់ព្រះសម្មាសម្ពុទ្ធណាយំចែកក៏សូមឲ្យលោកគ្រូឲ្យយើងនេះច្រាស់ឡាក៏ច្រាស់ឡានៅក្នុងការគោរពបូជាទោះបីជាញោមមិនបានឡើងទៅដល់ញោមឡើយនេះឲ្យយើងមើលតាមពោធិព្រឹត្តដែលព្រះនាងសង្ឃមត្តាធេរីនាំមកពីប្រទេសឥណ្ឌាតាមផ្លូវសមុទ្រហើយបែកពោនឹងមានអាយុកាលជាង2000ឆ្នាំនឹងគឺនៅដល់ឥឡូវញោមឥឡូវយើងទៅមើលបែកពោនឹងទាំងអស់គ្នាកំពុងតែដាក់ត្រោដោយចន្ទល់ពណ៌មាស